រាលទៀតហើយបាទថ្ងៃនេះថ្ងៃទី29បាទ29ខែមេសា2025បើកអានោះហើយបាទឡើងក្រុមការងារមកដឹកឈប់ឈប់ឈប់បាទឥឡូវយើងធ្វើការឡើងមេផើមបាទបាទតោះកន្តោះដាក់ច្បើងប្រឡប់អីបាទដាក់ច្បើងប្រឡប់ឲ្យវាឡើងតោះទៅអូនេះអាម៉ានបងប្អូនឡើងឡានរួចរាល់អូហូមួយចង់កន្លះឡានណាមាននេះផើមទៀត បាទ កើតហើយ បងប្អូន នេះ បាទបន្ទាប់ពីយើងឡើងមេផើមហើយយើងមកបោះខ្សែតាកមេអបកូនមួយឈុតទៀតបាទទាញមេអបកូនឡើងឡានបាទឥឡូវនេះមេឡើងហើយបាទវាខ្លាចចដើបងប្អូនបាទបាទគោនេះបាទនិស័យដូចគ្នាទាំងម៉ែទាំងកូនបាទគឺខ្លាចចដើឡានបាទឥឡូវនេះយើងបានឡើងឡានមេអបកូនរួចរាល់អស់ហើយហើយម្ចាស់របស់គាត់ក៏គាត់បានសុំឲ្យជួយខ្លោះជូនគាត់ផងបាទគាត់អត់មានអ្នកខ្លោះទេបាទឥឡូវនេះយើង ធ្វើការខ្លោះបាទទាំងពីរបាទមេក្រហមនិងមេអបគោហ្នឹងយើងខ្លោះមេវាហ្នឹងបាទកូនវាដាក់ឃ្លុំបាទបាទយើងធ្វើការខ្លោះជូនភ្ញៀវបាទបើសិនជាភ្ញៀវក៏ចង់បានប្រភេទគោខ្លោះបាទហើយដើម្បីកុំឲ្យវីដេអូវែងបាទខ្ញុំក៏កាត់មកឥឡូវនេះខ្លោះមីក្រហមហើយយើងមកខ្លោះមីសបាទបាទឲ្យតែបងប្អូនចង់បានប្រភេទមានកន្លោះហើយឲ្យកាត់កន្លោះចេញដាក់ឃ្លុំខ្ញុំក៏ដាក់ឲ្យបាទបើមាន ឃ្លុំហើយឲ្យដោះឃ្លុំចេញដាក់កន្លោះបាទខ្ញុំក៏ខ្លោះជូនបាទអត់បញ្ហាទេបងប្អូនការខ្លោះគោនេះបងប្អូនណាបាទមិនថាគោខ្លួនខ្ញុំមិនថាគោលក់ជូនភ្ញៀវទេគឺជាការទទួលខុសត្រូវបាទជាពិសេសខ្សែកន្លោះហ្នឹងបាទគឺជាប្រភេទខ្សែលេខ1បាទគឺមិនស៊ីច្រមុះបាទបាទគោរបស់ខ្ញុំនេះគឺអត់មានស្នាមកន្លោះនៅសល់ទេបាទប្រឡែងយូរហើយវាវាចិត្តរួនអស់ហើយបងប្អូនបាទចិត្តរួនចាក់កន្លោះសាថ្មីបាទឥឡូវនេះយើងចាប់ផ្ដើមបាទដាក់កទួតដាក់ប្លៅកជូនគាត់ហើយបាទរៀបចំរៀបឲ្យគាត់មកស្អាតបងប្អូនណាបាទខ្សែដែលខ្ញុំកំពុងតែអឺចងឲ្យគាត់នេះគឺជាប្រភេទខ្សែកន្លោះនិងខ្សែប្លៅកល្អលេខ1បាទជាប្រភេទខ្សែកណាត់ដែលមិនស៊ីច្រមុះអត់ចេះកប់ច្រមុះអត់ចេះស៊ីអឺច្រមុះគោទេបងប្អូនបាទធានាជូនបាទខ្សែនេះគឺលេខ1ហើយបាទគឺជាប្រភេទខ្សែដែលយើងយកមកខ្លោះគោ បាទបន្ទាប់ពីយើងបាទខ្លោះឲ្យដាក់ប្លៅកដាក់អីជូនគាត់រួចរាល់ហើយបាទយើងធ្វើការរៀបចំបាទធ្វើដំណើរបាទរួចរាល់បងប្អូនណាបាទមកស្អាតបាទចងដូចខ្ញុំនេះបាទ10ឆ្នាំក្រោយស្រាយក៏បានដែរបងប្អូនណាបាទមិនចេះអឺរឹងមិនចេះអឺរឹតតឹងទេបាទហើយឥឡូវនេះយើងបាទឡើងឡានរួចរាល់បាទខ្លោះជូនរួចរាល់បាទឥឡូវនេះឡានចេញទៅហើយបាទ បាទចេញទៅហើយបាទសោកសំឡូតបាទថ្ងៃទី29ខែមេសាបាទចេញទៅហើយសុខសប្បាយបាទសមមិញដឹកខ្លួនឯងបាទដឹកទៅខ្លួនឯងម៉ោងថ្ងៃនេះឲ្យក្រុមការងារមកដឹកបាទ